ម៉ានអ្នក devotee ខំធ្វើការចងកសែពេងប៉ោងនឹងតាំងពីថ្ងៃពេលថ្ងៃត្រង់ដល់ឥឡូវ6ម៉ោងហើយនៅមិនទាន់ហើយទៀត ឮថាគេធ្វើពីងប៉ោងប្រហែល500ពីងប៉ោងហើយក៏ហើយអកចលហៀលឹមហ្នឹងចលធំហៀលឹមហ្នឹងដែលបាញ់ពីងប៉ោងអស់មក6ម៉ោងហើយធ្វើ6ម៉ោងហើយមិនទាន់ហើយផងហើយមួយមួយជឺជើងឥឡូវគេអង្គុយសម្រាប់លេង The one that I like? You don't remember, do you? I remember. Yeah. ហើយអ្នកខ្លះគេឈឺជើងផងតែគេខំទ្រាំណាដោយពូនេះគាត់អឈឺជើងណាហើយគាត់មិនអាចឡើងទៅលើឲ្យវាដោយរៀងកម្ពស់ហ៎ហើយគាត់ប៉ុន្តែគាត់ខំមកធ្វើសេវានៅវត្តហ្នឹង។